នៅខ្លះទៀតរៀបជួលនៅខ្លះផងអត់បាច់បានមេតាជួយចាត់ចែងក្នុងកិច្ចការនេះខ្ញុំគណៈកម្មាធិការមិនបានជ្រាបដូចជាប្រសងទេប្រសងលោកជ្រាបគ្រប់អង្គបាទដូច្នេះសូមពុទ្ធបរិស័ទទាំងអស់បាទមេតាយើងក្នុងនេះអត់មានបិណ្ឌទេទៀតបាទពុទ្ធបរិស័ទទៅជួបខាងក្រៅនេះលោកមុនទៅក្រុមផងហើយអញ្ចឹងមានតែអស់លោកនៅចាំពេលប្រសងត្រឡប់មកវិញអីបងតាមយើងទៅអត់អីអត់បានទេអត់អីទេបាទដោយចេតនាច្រាសខ្លាក៏មិនមានអមេរិកាវិញទេចេតនាច្រាសខ្លារបស់យុវជនសុខបរិស័ទហ្នឹងអាចចេតនាបាទបាទអាចជួយបោកខោទៀតបោកខោជូនប្រគេនដល់ប្រសងនិមន្តទៅឲ្យសុខតាជិតអបសង្ខាណាដើម្បីឲ្យប្រសងមិនបាច់ទៅបែរស្ដាំព្រឹងយើងនោះចូលជិតជិតបានណាអាចូលជិតជិតបានបាទអីទៅបាទអាព្រៀមនេះបាទមកបានមកជារៀបចំបាទចិត្តយើងពុទ្ធបរិស័ទនឹងជ្រាបថ្លាបាទបានបានសងច្រើនតែនេះបាទបាច់អប្សរាបានបានបាទបាទហើយនៅបុគ្គលទៅសម្រាប់ទៅតាមនេះបាទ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 បានយកតាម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 
One for you, one for you.
ព្រះអង្គមកទីមកជួបណាឬក៏ញាតិញោមអាចដាក់ណាបាត់អីទេព្រះអង្គរវល់ទេបើសិនជាដាក់សំខាន់បានដាក់ជូនណាបាទមកមុនមកជំនាញមកជំនាញBye.
គេថាជួយលើកទេវៈធោមានការមានកោmungkin kun kun ni moy ni dan nak dan nak okey nak min cik au ni ba ba so nak kan dai tu tua ke tua pa pi prasong ba tua pa pi prasong kro prom ai chum nak nak chum mat so murat kan prom ni kun kum tam tok tiem ya kun ke mat so takkan ba dai kalyan nan ni ya samrai ka koyan ni នៅក្នុងឋានៈដែលយើងឱនបន្តិចចឹងទៅបាទនឹងជាការគោរពបាទដូច្នេះខ្ញុំបាទចេះតែជួយណែនាំដល់បងប្អូនបងប្អូនពលគួយទាំងអស់ដែលនៅក្នុងទីចិត្តទីឆ្ងាយនេះឲ្យបានទូពោរបស់បាទការដែលយើងប្រគេនផតឬក៏របស់ភេទជាណាមួយក៏ដោយត្រូវតែទុករបស់មួយទាំងណៃប្រគេនដល់ដៃទាំងទីកន្លែងទាំងអស់បាទទាំងស្រះមួយចលិនខាងក្រោមទាំងស្រះមួយចលិនខាងលើទាំងផ្លូវដើរចូលទាំងជុំវិញព្រះវិហារអីហ្នឹងបាទគឺថាជាវមួយ pilot ហ្នឹង300ដុល្លារបាទដូច្នេះអស់លោកអ្នកពុទ្ធបរិស័ទទាំងឡាយដែលមានសិទ្ធិជាស្លាក្នុងការជួយអេសបាទមួយ pilot ក៏បានកន្លះ pilot ក៏បានឬក៏150អីយ៉ាងណាក៏បានតាមតែសិទ្ធិជាស្លារបស់អស់លោកមានបាទសូមអរគុណអស់លោកអ្នកពុទ្ធបរិស័ទទាំងឡាយដែលបានជួយមកទោះបីជាគណៈកម្មការជាឬក៏ការទទួលរៀបចំមិនបានសមរម្យសូមមេត្តាឲ្យទោសដល់ពួកយើងខ្ញុំផងសូមអរគុណyou
ធានយថាមួយព្រះអង្គទៀតហើយបាទដូច្នេះសូមជូនគាត់កសោតដល់កងស្រីដែលមានសធាជាថាបានជាមួយព្រះអង្គទៀតនៅទីណាដល់កតុកក្នុងសាជាលីចិត្តនេះដើម្បីគោរពពោជាមិនមែនតែមនុស្សទេទោះបីជាទេវតាក៏មកអោនចិត្តដើម្បីខ្វាយបង្គំនៅមាសការចំពោះព្រះពុទ្ធរៀងរាល់ពេលវេលាកងស្រីមានបំណងផ្ពងបន្ទាយ៉ាងណាសូមឲ្យបានសម្រេចដោយគោលបំណងផ្ពងបន្ទាយដើម្បីឃ្លានឃ្លាតឡើយសូមអនុមោទនាទាំងអស់គ្នាមានព្រះអររីរៀងជាមួយនឹងការធ្វើបុណ្យរីរៀងខ្លួនហើយសូមអនុមោទនាបុណ្យទាំងអស់គ្នាទៀតសូមអនុមោទនាបាទមានទៀតសូមជំរាបពីសិលមិញពេលដែលបងប្អូនទទួលទានគឺចុះតើតរោមហោបអាហារនៅខាងក្រោមនោះអាចមានទេណាអញ្ចឹងថ្ងៃនេះពេលដែលប្រសងឆាន់ហើយទៅសូមអញ្ជើញនៅក្នុងព្រះវិហារនេះប្រសាបាយនៅក្នុងព្រះវិហារទាំងអស់គ្នាអឺពួកនៅខាងក្រោមអាចមានទេអឺម្យ៉ាងទៀតក៏សូមប្រគេនជាដំណាក់ដែរដល់វិធារាមុធារៈពុទ្ធព្រះអង្គផងមកគូសម្បត្តិថ្ងៃនេះក៏ដូចជាប្រសងមិញហើយក៏ដូចជាថ្ងៃស្អែកដែរមកគូសម្បត្តិសូមនិមន្តមកព្រះវិហារនេះដើម្បីគណៈកម្មការប្រគេននៅភេសជ្ជៈហើយក្រុមពីបងប្អូនខ្លះខាងភេសជ្ជៈហើយគឺរៀបចំគួនដង្ហែទៀតដូចសិនមិញអញ្ចឹងរៀបចំគួនដង្ហែភ្លាមភ្លាមដើម្បីកុំឲ្យខាតពេលដូចមិញជាមួយបន្តិចដើម្បីដង្ហែព្រះសារីរិទ្ធិជុំវិញព្រះវិហារនេះជុំវិញឯជុំទៀតអត់បានចោះចូលស្រាក់មួយទៀតទេជុំវិញជុំហើយគឺទៀតអរព្រះសារិទ្ធិទៅបំពោះអង្គថាលើមុខព្រះអង្គបតែធម្មចាស់ទៅเทศนาเน
ប្រងធំសៅកូរ៉ូឡៃណាបានរួមចំណែកកសាងដល់
មិនត្រង់តែប៉ុណ្ណោះគឺថាមានបំណុលមួយទៀតគឺស្វាមីរបស់ញោមស្រីដែលគាត់នៅរស់គឺមានវត្ថុបំណុលថានឹងមកចូលរួមចំណាយកសាងទឹកច្រើននៅក្នុងវត្តមេតារាមរបស់យើងដោយសារលើឈ្មោះរបស់សម្លេងប៉ុន្តែមិនបានមកបងប៉ុន្តែដោយសារអកុសលក៏គាត់បានចែកឋានទៅប្រមាណជា3ឆ្នាំមុនបងតែ4ឆ្នាំមុនអញ្ចឹងហើយនៅសល់តែភិយាតំណាងថ្ងៃមួយខ្ញុំគណៈសមាភិបានរដ្ឋនីយនិមន្តលោកគ្រូអោក្រនលោកគ្រូចាក់លោកគ្រូចាគឹមនិមន្តឲ្យខ្ញុំគណៈអាត្មានឹងផ្ដាំថាឲ្យអញ្ជើញយោគយុទ្ធហើយនឹងយោគដេវីតមិត្តភក្តិគាត់នៅមួយចំនួនមកចូលរួមប៉ុណ្ណឹងផងហើយលោកគ្រូចាបានតំណាងថាយោគយុទ្ធគាត់មានគម្រោងឬក៏គាត់ដាក់កម្មវិធីបុកកម្មវិធីនៅរដ្ឋ Florida ដើម្បីធ្វើកម្មវិធី Birthday របស់គាត់ហើយក៏ក្នុងគណៈនោះគាត់លោកឲ្យលេខទូរស័ព្ទមកខ្ញុំគណៈខ្ញុំគណៈរកខានខលទៅផ្ទាល់ដោយសោកគ្នាកម្មវិធី Birthday ត្រង់ថ្ងៃរបស់គាត់បុណ្យវត្តមនីស្តារាមវិញផងដោយវត្ថុបំណងដែលគាត់ផងទុកជាយូរហើយបើផងទុកជាយូរហើយជាច្រើនឆ្នាំហើយដែលស្វាមីរបស់គាត់ចង់មកឃើញវត្តនេះចង់មកជួយបំពេញបំណងក្នុងការកសាងនៅក្នុងវត្តរបស់យើងក៏ខ្ញុំណាត់មកទៀតបានទទួលជាមួយគាត់និងបានសម្រេចទទួលថាញោមមកធ្វើនៅទីនេះអាត្មានឹងអរតនាប្រសងទាំង100អង្គហ្នឹងទៅយន់តោប្រសិទ្ធិពរជ័យឲ្យជូនដល់ញោមស្រីយុទ្ធកាវីមួយចំណែកទៀតបំពេញបំណងស្វាមីរបស់គាត់គឺលោកមេធាវីថាវីដែលគាត់បានចែកឋានទៅហើយម្ល៉េះហើយបានជាគាត់លើឧបាសិកាយុទ្ធាវិបង្ហាញមកទីនេះអូគឺដោយសារមូលហេតុពីរយ៉ាងហ្នឹងឯងទី1គឺបំពេញបំណងស្វាមីរបស់គាត់ដោយការបានធ្វើទានឯកចាយបួនចំពោះប្រសពសកលសង្ឃ100អង្គនិងទី2បានមកចូលរួមបុណ្យព្រោះបុណ្យឆ្លងស្រះមួយចំណិនហើយនឹងសອບជាមួយនេះគឺបុណ្យបុណ្យស្រីឬបុណ្យពុះបណ្ដារបស់យើងស្រីផងគឺជាជំនួលហេតុឬក៏វត្ថុបំណងរបស់គាត់ដែលបានមកឈរនៅទីនេះដើម្បីបំពេញកិច្ចក្នុងទេគណៈនេះចឹងហើយខ្ញុំបានមកធានសូមជ័យយើងស្រីយុទ្ធវិរហើយនឹងមិត្តភក្តិយល់បានការពីធូរនេះទៅធ្វើឲ្យទៅប្រកែកទៅប្រកែកនៅរូបជាគួរចៅការជាតំណាងហើយដើម្បីទទួលពរជ័យអំពីប្រសងបងប្អូនទាំងពីរប្រសងក្នុងថ្ងៃបុស្រីបុស្រីរបស់ញោមយុទ្ធាវីថ្ងៃនេះគឺគម្រប់គប់55អូ50ក៏50ឈានចូល51សមនឹងអាយុអីយោញោមបងបងបងមួយដល់ទេបងបង50ឈានចូល51ចាំសូមចូលញោមម្ចាស់សម័យខ្លួនយកការទាំងពីរផលនោះទៅប្រគេនប្រសងមានគ្រូឧបជាជាអធិបតីដើម្បីរងចាំទទួលពរជ័យអំពីមានទីយន់តោប្រសិទ្ធិពរជ័យជូនដល់ញោមស្រីព្រមមួយអនុដោយភក្តនិងសហការីរបស់ញោមផងនេះឧបជាអំពីមួយ
ះស្លាហើយដើម្បីឧទ្ទិសកុសលដល់លោកមេធាវីយុទ្ធលោកមេធាវីថាវិញបងវាហ៊ុនដាក់ទៅទៀតHappy birthday to you. Happy birthday.
ាទូណាសូមអនុមោទនាដល់ស្ដេចថាបាសុខអធិមេងមានក្រុមតាំងក្រុមគូសាទាំងអស់ណានៅទីក្រុងនៅកាលីហ្វ័រញ៉ាក៏ជួបកសាងណាសាននៅវត្តសន្តនស្ទេទីក្រុងខេនទីក្រុងសៀរ៉ុលតាកូម៉ាណាហើយឯទៀតហ្នឹងក៏សូមជួយទុកជំនន់ហើយជំនន់លោកគ្រូចៅតាវត្តខ្មែរដល់វត្តសង្ឃវែងណាដែលមកទុកជំនន់ដល់ខ្លងចិត្តទៅសក្តិនិយាយទៅហ្នឹងសូមជំនន់មកទៀតអរគុណមកទៀតណាសូមអនុមោទនាអនុមោទនាជួយវត្តខ្មែរ$555ក៏មានចំនួនលេខ5555ហើយរួមជាមួយប្រពន្ធបដិវត្តន៍នៅអង្គបានផងដូចណាហើយបច្ច័យដែលយកក៏ជួយក្នុងកម្មវិធីបន់នេះមានចំនួនដែលយកមកពីនោះមានចំនួន2425ដុល្លារក៏ហើយដល់ពេលនេះទៀតបូកជាមួយអស់បាន555ដុល្លារអរមេឆ្នោតនេះណាយោត្រាំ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 បោះ555បោះទៅបែរណាបោះ5555ដុល្លារបោះសូមអនុមោទនាអញ្ចឹងយើងពេលតរបស់គ្នាស្មារតីដំណើរជួយឲ្យពលសកលតែមិនបានតាម Facebook ទេឈ្មោះយកទៅក្នុង Facebook ទៅមានចំនួន30នាទីទៅចូលមាន50មាន100ហើយយកទៅទីចូល2លោកនោះណាយកបន100បោះដល់ចូល200ខ្លាំងខ្លាំង